បន្តទស្សនានៅព័ត៌មានតកតងទៅនឹងវិស័យសុខាភិបាលទស្សនិកជនជាទីមេត្រីលោកជំទាវសាស្ត្រាចារ្យអឹមសតិការដែលជារដ្ឋលេខាធិការតំណាងដល់ខ្ពង់ខ្ពស់របស់ឯកឧត្តមសាស្ត្រាចារ្យឈៀងរ៉ារដ្ឋមន្ត្រីក្រសួងសុខាភិបាលបានស្នើដល់មន្ត្រីសុខាភិបាលរាជធានីខេត្តគឺត្រូវតែយកចិត្តទុកដាក់នៅក្នុងការថែទាំនៅពេលមុនសម្រាលនិងក្រោយសម្រាលរបស់មាតានិងទារកការថ្លែងរបស់លោកជំទាវសាស្ត្រាចារ្យអឹមសតិការរដ្ឋលេខាធិការតំណាងដល់ខ្ពង់ខ្ពស់របស់ឯកឧត្តមសាស្ត្រាចារ្យឈៀងរ៉ារដ្ឋមន្ត្រីក្រសួងសុខាភិបាលយ៉ាងដូចនេះក្នុងសិក្ខាសាលាប្រចាំឆ្នាំពិនិត្យលទ្ធផលការងារសេវាសង្គ្រោះបន្ទាន់ផ្នែកសម្ភពនិងការថែទាំទារកទើបនឹងកើតរៀបចំដោយមជ្ឈមណ្ឌលជាតិគាំពារមាតានិងទារកដោយមានកិច្ចសហការនិងគ្រប់គ្រងថវិកានិងបច្ចេកទេសដោយអង្គការ UNFPA នៅព្រឹកថ្ងៃទី20ខែមិថុនាឆ្នាំ2024លោកជំទាវសាស្ត្រាចារ្យបានបន្តថាសេវាសង្គ្រោះបន្ទាន់ផ្នែកសម្ភពនិងការថែទាំទារកទើបនឹងកើតជាអន្តរាគមន៍កលឹះមួយដែលក្រសួងសុខាភិបាលបានដាក់ឲ្យអនុវត្តតាំងពីឆ្នាំ2009ក្នុងគោលបំណងពន្លឿនការកាត់បន្ថយអត្រាមរណៈមាតានិងទារកគោលដៅអភិវឌ្ឍប្រកបដោយចីរភាពក្នុងឆ្នាំ2030កម្ពុជាបានកំណត់គោលដៅក្នុងការកាត់បន្ថយអត្រាមរណភាពមេដាមកនៅត្រឹម70ក្នុង100,000កំណត់រស់និងកំណត់កាត់បន្ថយអត្រាមរណភាពទារកឲ្យមកនៅត្រឹម12ក្នុង1,000កំណត់រស់អញ្ចឹងកន្លែងនេះខ្ញុំសូមឆ្លៀតឱកាសនេះផ្ដល់ផ្ញើទៅថ្នាក់ដឹកនាំទាំងអស់ចា៎ជាពិសេសទៅតាមខេត្តចា៎ខេត្តទាំងអស់ចា៎សូមឲ្យយើងការយកចិត្តទុកដាក់ការថែទាំនៅពេលមុនសម្រាប់ចា៎យើងតាំងហើយដូចយើងផ្នែកសង្គមទីរូបចា៎ចា៎ទីរូបបើសិនណាជាយើងមើលថែម្ដាយបានល្អទីរូបកើតមក 85% អត់ចាំបាច់យើងត្រូវការទៅសង្គ្រោះគាត់ទេគាត់អាចដកដង្ហើមខ្លួនគាត់បានគាត់កើតមកជាគាត់ជួបសមុទ្រជួបតឲ្យពុកម្ដាយហើយ 15% គឺយើងត្រូវការជួយគាត់ខ្លះជួយឲ្យដកដង្ហើមជួយឲ្យឲ្យធ្វើមកអីសង្គ្រោះត្រូវការជួយសង្គ្រោះចា៎ចំណែកម្ដាយក៏ដូចគ្នាចា៎ម្ដាយគឺបើយើងថែទាំគាត់ល្អនៅពេលដែលគាត់មកពិនិត្យទេពោះគឺលើសពី 80% គឺគាត់មិនមានបញ្ហាអីទេចា៎ក៏ប៉ុន្តែខ្ទង់10-15% យើងត្រូវការអ៊ីមុកនៃការសង្គ្រោះចា៎ហើយយើងដឹងហើយដើម្បីឲ្យមានការសង្គ្រោះយើងចំណាយពេលវេលាច្រើនចា៎ចំណាយធនធានច្រើនចា៎លោកជំទាវសាស្ត្រាចារ្យអឹមសតិការបានសង្កត់ធ្ងន់ថាជាលទ្ធផលយើងឃើញថាអត្រាមរណភាពមាតានិងទារកគឺមានការធ្លាក់ចុះគួរជាទីមោទនៈជាក់ស្ដែងអត្រាមរណភាពរបស់ទារកគឺបានធ្លាក់ចុះពី27ក្នុង1000កំណត់រស់ក្នុងឆ្នាំ2010មកនៅត្រឹម8ក្នុង1000កំណត់រស់ត្រឹមឆ្នាំ2022នេះមានន័យថាកម្ពុជាបានសម្រេចដល់គោលដៅ8ឆ្នាំមុនការកំណត់អត្រាមរណភាពមាតាក៏មានការធ្លាក់ចុះដែរតែហាក់មានការធ្លាក់ចុះយឺតយ៉ាវនៅប៉ុន្មានឆ្នាំចុងក្រោយនេះអត្រានៃការស្លាប់របស់មាតានៅមានកម្រិតឆ្ងាយពីគោលដៅដែលបានកំណត់ក្នុងឆ្នាំ2030
គិតត្រឹមឆ្នាំ2022យើងបានសម្រេចការកាត់បន្ថយអត្រាស្លាប់របស់មាតាបានត្រឹម154ក្នុង1សែនកំណត់រស់ដោយយុទ្ធសាស្ត្របញ្ចកោណរាជរដ្ឋាភិបាលអាណត្តិទី7ដំណាក់កាលទី1ក្រោមការដឹកនាំដ៏ឆ្លៀវវៃរបស់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតគឺបានផ្ដោតទៅលើការអភិវឌ្ឍមូលធនមនុស្សនិយាយជារួមបើតាមលោកស្រីវិជ្ជបណ្ឌិតកឹមរតនាដែលជាប្រធានមជ្ឈមណ្ឌលជាតិគាំពារមេដានិងទារកបានឲ្យដឹងថាពិតមែនហើយមូលដ្ឋានសុខាភិបាលសេវាសង្គ្រោះបន្ទាន់ហៅកាត់ថា IMOC មានការកើនឡើងវាទាមទារឲ្យមានការគ្រប់គ្រងសម្ភារៈនិងធនធានមនុស្សឲ្យបានគ្រប់គ្រាន់ផងដែរមជ្ឈមណ្ឌលជាតិគាំពារមេដានិងទារកដោយមានការអនុញ្ញាតពីក្រសួងសុខាភិបាលក៏បានខិតខំធ្វើការបណ្ដុះបណ្ដាលធនធានមនុស្សដល់បុគ្គលិកសុខាភិបាលដែលកំពុងតែបម្រើការងារនៅមូលដ្ឋានសុខាភិបាលទាំងនោះយើងក៏មាននៅកន្លែងបណ្ដុះបណ្ដាលបច្ចេកទេស3កន្លែងទៀតនៅថ្នាក់ក្រោមជាតិដើម្បីជួយគ្រប់គ្រងទៅដល់ផ្នែកបណ្ដុះបណ្ដាលនៃមជ្ឈមណ្ឌលជាតិគាំពារមេដានិងទារកដែលក្នុងនោះមានខេត្តកំពង់ចាមបាត់ដំបងនិងខេត្តតាកែវគិតមកដល់ឆ្នាំ2024នេះផ្នែកបណ្ដុះបណ្ដាលសម្រាប់បានការបណ្ដុះបណ្ដាលលើការសង្គ្រោះបន្ទាន់ផ្នែកសម្ភពនិងការថែទាំទារកទើបនឹងកើតដល់មន្ត្រីសុខាភិបាលបានចំនួន4379នាក់ក្នុងនោះមានវិជ្ជបណ្ឌិតចំនួន247ឆ្មប940ក្លៀនឧបដ្ឋាកដាក់ថ្នាំសណ្ដំចំនួន155និងវគ្គបណ្ដុះបណ្ដាលខ្លីដូចជា PPH MGSO4 MVE INC ដល់បុគ្គលិកគឺមានចំនួន3037នាក់ចំណែកគ្រូបង្គោលរបស់យើងនៅទូទាំងប្រទេសសម្រាប់ផ្ដល់នូវការបណ្ដុះបណ្ដាលដល់មន្ត្រីសុខាភិបាលមានចំនួន84នាក់ក្នុងនោះមជ្ឈមណ្ឌលជាតិគាំពារមេដានិងទារកគឺមានចំនួន40នាក់